តុការណ៍នេះបានបងប្រុសអ្នកលក់ម៉ាំជួយខាត់តកង់រថយន្តបំអីតកង់រថយន្តបើករត់បាត់ហើយបងប្អូនទាំងអស់គ្នាក្នុងករណីគ្រោះថ្នាក់ចរាចរណ៍នៅក្នុងបឹងកក់ តែបងខ្លាចគាត់រត់ខ្លាចគាត់រត់អញ្ចឹងខ្ញុំកាក់គាត់ហ្នឹង អាទិដ្ឋភាពកាក់នោះខ្លាចគេបុកថែម ខ្លាចទេបងខ្ញុំចុះសិនខ្ញុំជួយបងស្រីសិនបងស្រីគាត់គ្រោះថ្នាក់ អូអ្នកលក់ម៉ាំជួយដល់បងស្រី បាទបាទ លូនចេញពីមុខណាលូនចេញពីនេះមកណែណែអ្នកកង់បងអ្នកលក់ម៉ាំថាបាទជួយសង្គ្រោះមនុស្សសិនជួយសង្គ្រោះមនុស្សសិនបាទតកង់ឡានឯងរត់រត់ទៅបាទចុះមនុស្សនៅកង់កង់3មកចុះ មនុស្សកងបីចេញពីប្លោះនេះបងព្រុតព្រុត លូនលូនលូនចេញមកបណ្ដោយ ហើយខ្ញុំខ្ញុំថាបងបងជួយមើលវ៉ាន់បងឯងសិនប្រយ័ត្នមកញ៉ៃញ៉ៃបាត់ឯវ៉ាន់គាត់ចឹងណាបងបាទថាបងមើលសិនថាអត់អីទេបងអត់អីទេខ្ញុំផត់ឡានខ្ញុំផត់ឡានទេតោខ្ញុំផត់នេះហើយបងអត់អីទេ អូម៉ូតូកាក់អញ្ចឹង ខ្ញុំកាក់ហ្នឹងហ្មង កាក់ហ្នឹងមក កាក់ហ្នឹងមកគាត់ចង់ចង់មកទៀតខ្ញុំកាក់ហ្នឹងខ្ញុំកាក់ អូ ហ្នឹង ចាំន័យថាបងកាក់ហ្នឹងបងខ្លាចក៏រត់ទៅ បាទហ្នឹងហើយបងខ្លាចគាត់រត់ មើលបងលក់ម៉ាំបងលក់ម៉ាំឃើញឃើញទិដ្ឋភាពបែបណាណាបងលក់ម៉ាំ អូបងសាហាវមកលឿនណាលឿនណា លឿនណាគេ បាទ គេ ខ្ញុំ លឿន ឡានបងឡានក្រួយលឿន នោះលឿន បាទ បង បងបង3គាត់ជិះបត់ទៅខាងស្នាមដៃបងដល់ពេលគាត់បត់ទៅឡាននេះមកលន់សុំពឹងពឹងខ្ញុំនៅហ្នឹងបងដល់ពឹងមកក្លាប់ខុសស្អាប់ចេញមក3នាក់បាត់អីហ្នឹង អូបាត់ទៅហឹងបណ្ដោយនោះ ពឹងបងគាត់ក្លាប់ឡើងមូលចូលគ្នា មូរវើបើកបរដោយជនជាតិចិនគឺថាបើកស្របទិសគ្នាជាមួយនឹងកង់3ស្រាប់តែរេចង្គប់មកបុកជាមួយនឹងកង់3ឥណ្ឌាហ្នឹងគឺថាភ្ញៀវហ្នឹងមានជនជាតិខ្មែរម្នាក់ជាស្រីជនជាតិចិនជាប្រុសបុកពេញមួយទំហឹងពីក្រោយកង់3បណ្ដាលឲ្យអ្នករង14លូនចេញពីក្នុងកង់3តែម្ដងចំណែករថយន្ត Range Rover បើកបរដោយជនជាតិចិនខាងលើនេះគឺបន្តដំណើរគឺថាមិនមែនបន្តដំណើររថយន្តរត់ទេគឺបន្តដំណើរមនុស្សបើកទ្វាររត់ តែសំណាងអ្នកម្ចាស់កង់បីដេញតាមចាប់នោះទៅនោះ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 អូដេញតាមចាប់ដល់នោះហើយបាទ តែបងខ្លាចគាត់រត់ខ្លាចគាត់រត់អញ្ចឹងខ្ញុំកាក់គាត់ហ្នឹង អាទិដ្ឋភាពកាក់នោះខ្លាចគេបុកថែម ខ្លាចទេបងខ្ញុំចុះសិនខ្ញុំជួយបងស្រីសិនបងស្រីគាត់គ្រោះថ្នាក់ អូអ្នកលក់ម៉ាំជួយដល់បងស្រី បាទបាទ ស្រីខ្មែរអី ខ្មែរបងខ្មែរតែប្រុសចិន ប្រុសចិនណាអញ្ចឹងក្នុងនោះមានភ្ញៀវពីរនាក់ ភៀវពីរនាក់បង បាទ មានស្រីមួយប្រុសមួយ ស្រីមួយប្រុសមួយ បាទបង ហើយលូនចេញបណ្ដោយ លូនចេញប្រឡោះនឹងព្រុតព្រុតទៅកង់3ទៅអី បាទ កង់3អីបង ចាំម្ចាស់កង់បី ម្ចាស់កង់3អត់អីទេបងអត់អីដែរបាទអត់អីដែរ លូនសដេញចាប់ទៀតបាទ មិញដេញចាប់មិញគឺថាគាត់ចង់រត់ទៀតខ្ញុំកាក់ឡានគាត់ជួចហើយមនុស្សតែកង់ហ្នឹងក៏ចង់រត់រត់ទៅណាទេតែគាត់ចិនដែរឡានហ្នឹងចិនដែរ ឡានហ្នឹងចិនដែរភ្ញៀវកង់បីក៏ចិនដែរ បាទចិនដែរបង ម៉ាអ្នកក្នុងនោះណា ពីរនាក់បងពីរនាក់ស្រីមួយប្រុសមួយដែរ ស្រីមួយប្រុសមួយដែរអានេះគឺឃើញទិដ្ឋភាពបងដល់ខុស បងបងគាត់ទៅពឹងមកខ្ញុំនៅហ្នឹងពឹងមកក្លាប់ចូលគ្នាឡាននេះចង់រត់ខ្ញុំយកនេះធុងខ្ញុំនេះគាត់ជួយខាត់ អូបងនៅលក់ម៉ាំល្អមែនតើបងមើលអាទិដ្ឋភាពចាក់ស្ដែងហ្នឹងប្រហែលលើកឲ្យឃើញហ្នឹង អេបងដូចច្រើនដែរហើយតែចាក់ស្ដែងអានេះខ្ញុំកាក់បានមុនមុនខ្ញុំដែរកាក់បានអត់បានទេអញ្ចឹងខ្ញុំកាក់កាក់បានតែខ្ញុំជួយបងស្រីសិនខ្ញុំជួយបងស្រីសិនឃើញគាត់របួសខ្លាំងដែរខ្នងហ៎ខ្នងខ្លាំងហ៎បងស្រី បាទបងលក់ម៉ាំល្អមែនតើណាបាទបាទលក់ម៉ាំណាហងៃ នៅក្នុងបាងកកហើយនឹងតាមសួនកោះនារាហើយតាមសួនវងមុំវិឆាបង បាទមកចប់ម៉ាំម៉ាំ ម៉ាំតើខ្ញុំអត់លក់ម៉ាំទេបងខ្ញុំលក់ដូចជាជើងមន់ជើងទាត្រីញៀនពគាកោះកុងដូចជានិយាយទៅលក់ច្រើនដែរបងតើខ្ញុំធ្វើខ្លួនឯងអីខ្លួនឯងទេបង បាទឆ្ងាញ់ហើយបាទបាទអរគុណបងប្រុសបាទនេះបាទរថយន្ត Range Rover បើកបរដោយជនជាតិចិនគឺថាបើកស្របទិសគ្នាជាមួយនឹងកង់3ស្រាប់តែរេចង្គប់មកបុកជាមួយនឹងកង់3ឥណ្ឌាហ្នឹងគឺថាភ្ញៀវហ្នឹងមានជនជាតិខ្មែរម្នាក់ជាស្រីជនជាតិចិនជាប្រុសបុកពេញមួយទំហឹងពីក្រោយកង់3បណ្ដាលឲ្យអ្នករង14លូនចេញពីក្នុងកង់3តែម្ដងចំណែករថយន្ត Range Rover បើកបរដោយជនជាតិចិនខាងលើនេះគឺបន្តដំណើរគឺថាមិនមែនបន្តដំណើររថយន្តរត់ទេគឺបន្តដំណើរមនុស្សបើកទ្វាររត់ តែសំណាងអ្នកម្ចាស់កង់បីដេញតាមចាប់នោះទៅនោះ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 អូដេញតាមចាប់ដល់នោះហើយបាទហើយរថយន្ត Range Rover ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ 2BX 69និង87ហើយបើកង់3វិញណាបន្ទាប់ពីបុកហើយពីខាងក្រោយក៏ឡាប់ហើយណាណាមនុស្សលូនលូនចេញពីក្នុងកង់3ហ្មងណាបាទនោះស្ត្រីជនជាតិខ្មែរនិងបរិសុទ្ធជនជាតិចិនហើយអ្នកបើកកង់3អត់អីទេតែរបួសអឺតែខាងស្រីជាភ្ញៀវទេបាទណាណាលូនចេញពីមុខណា លូនចេញពីនេះមកណែណែអ្នកកង់បងអ្នកលក់ម៉ាំថាបាទជួយសង្គ្រោះមនុស្សសិនជួយសង្គ្រោះមនុស្សសិនបាទតកង់ឡានឯងរត់រត់ទៅបាទភិគីខំបីលេងចាប់តកង់ឡានហើយសំខាន់ជួយមនុស្សសិនហើយមើលកង់3មើលកឡាប់មួយជំនាញតិចតិចលីងបាទកង់3បាទអានេះសូមបញ្ជាក់ហេតុការណ៍នេះនៅក្នុងបឹងកក់ក្នុងទឹកដីសង្កាត់ស្រះចកខណ្ឌដូនពេញរាជធានីភ្នំពេញនៅយប់ដំឡងអាទិត្យឈានចូលថ្ងៃទី22ខែកក្កដាឆ្នាំ2026នេះផ្ទាល់តែម្ដងបាទឥឡូវនេះយើងមិនទាន់ដឹងថាការដំណោះស្រាយយ៉ាងម៉េចទេជាមួយនឹងភាគីម្ចាស់រថយន្តបងប្អូនទាំងអស់គ្នាបាទអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាហើយសូមពុកម៉ែបងប្អូនធ្វើដំណើរពីការប្រុងប្រយ័ត្នទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា